来時光是個極遠的奢望，來面對每個灰色現實，從來純白亦會有漆黑。提起，而其實我還記得，常隱藏的門怎樣開？那鎖匙本來早已在。若有日前步去，這一生會變改，方知其實我也都可被愛。អាឡូលោកអ៊ំបាទរេជួម្ដាយគាត់ឲ្យពិតមែនបាននិយាយគ្នាហើយទើបដឹងថាប៉ាគាត់មិនមែនមនុស្សល្អទេតែយុគមិញគេមកវិញមិនលឺនិយាយអ្វីទេមិននិយាយសូម្បីតែមួយម៉ាត់គាត់ប្រហែលខ្លាចលោកអ៊ំបារម្ភហើយគាត់ក៏ត្រូវការពេលវេលាដែរល្អមកល្អអ៊ំដល់ចំណត់ចុះឲ្យល្អអ៊ំអរគុណហើយតើកងឡានណាមានមនុស្សភ្លេចរបស់អូខេយកដាក់ត្រង់នោះមកនេះមិនបានទេត្រូវប្រាប់តកងបន្តិចថាអ្នកអង្គុយកៅអីហ្នឹងមុខមាត់យ៉ាងម៉េចអូនេះខ្លាចជាអ្នកមានហើយខ្ញុំណែលោកខាងធ្វើអីហ្នឹងលួចគេមែនទេអ៊ំចេះដឹងស្អីលួចគេហើយមិនត្រូវទេឲ្យកុំម្នេះកុំចេះដឹងរឿងគេមិនឲ្យខ្ញុំនឹងប្រឹងបលិសណែកុំប្រឹងបលិសអសោះណាកុំរត់ឈប់ភ្លៀងចង់ទៅណាកុំប្រឹងបលិសអីណាលោកលួចគេមិនបានទេលេខដៃខ្ញុំត្រូវតែប្រឹងបលិសណែឲ្យទូរស័ព្ទនេះណែគេចង់លួចលោកណែត្រូវឆាប់ប្រឹងគេទៅណែជាលុយខ្ញុំទេណែប៉ាខ្លាចជាអញ្ចឹងមួយរយៈហើយត្រូវថែមថ្នាំលេបហើយស៊ីស៊ឺគេលក់ក៏ល្អម្យ៉ាងដែរថ្ងៃមុនយាកស៊ីធានមានចេតនាមករករឿងពូខ្លាចគេទ្រាំមិនបានអ្នកនាងយ៉ាងប្រុសសដែលធ្លាប់មករំខានប៉ាអ្នកនាងគេមកទៀតហើយមករកប៉ាខ្ញុំទៀតអីរឿងនេះខ្ញុំមិនប្រកាសទេព្រោះពេលហ្នឹងខ្ញុំមិននៅតែខ្ញុំសួរបុគ្គលិកហើយគេប្រាប់ថាឮទាស់គ្នាជាមួយសូហ្វីពេលហ្នឹងលោកជួងក៏ឆ្លោះជាមួយគេដែរចុងក្រោយលោកជួងនិងអ្នកនាងចាងក៏ជួយគ្នាគ្រាសូហ្វីទៅចាអរគុណហើយខ្ញុំទៅធ្វើការវិញហើយជាសេធានចង់ធ្វើអីរបស់វាជាស្អីនឹងសូហ្វីពាក់ព័ន្ធអ្វីនឹងជួងជាឈាវត្រូវតែទៅសួរសិនពួកចៅចង់គេចខ្លួននៅកន្លែងកើតហេតុមានចៅម្នាក់ច្រានស្ត្រីមានផ្ទៃពោះពុលតាមពិតគឺចង់បើកឡានគេចខ្លួនដនយ៉ាងម៉េចហើយខ្ញុំស្មានមិនដល់ថាអ្នកថតឃ្លីបនេះទុកច្រើនឆ្នាំហើយទើបយកមកផ្សព្វផ្សាយពេលនេះឃើញច្បាស់ហើយថាឪពុកជួងជាឈាវចង់កិច្ចខ្លួនទើបច្រើនម៉ាក់ខ្ញុំដួលខ្ញុំផ្ញើជួងជាឈាវមើលកុំជួយចាឡានផងអរគុណជឿនជាឈាវវ៉េជឿនជាឈាវហើយមិនព្រមឆាប់តែរកក៏មិនទទួលលោកឃើញឃ្លីបហើយមិនក៏មិនព្រមតបខ្ញុំលោកដឹងឬអត់បារាំងបាននិយាយថាគេឃើញផ្ទាល់ភ្នែកថាប៉ាលោកចង់ដណ្ដើមឡានទៅច្រានម៉ាក់ខ្ញុំដួលបានហើយខ្ញុំសុំទោសហើយម្យ៉ាងទៀតជាសេធានតែម្ដងចាស់ចរិយាឬអត់នៅនឹងសៀនប្រាប់ថាលោកឆ្លោះជាមួយនឹងគេប្រុសសូហ្វីរឿងពិតវាយ៉ាងម៉េចខ្ញុំសូមអង្វរជួយខ្វល់នឹងខ្ញុំផងបានទេកុំធ្វើឲ្យខ្ញុំខឹងត្រូវហើយដែលនាងនិយាយទាំងអស់ជាការពិតខ្ញុំជាអ្នកខុសខ្លួនឯងទាំងអស់ខ្ញុំខុសនាងពេញចិត្តហើយនៅប៉ាខ្ញុំប្លន់ហាងមាសកម្មតាមផ្ដន់ធាគាត់ហើយនាងអស់ចិត្តហើយនៅខ្ញុំធ្លាប់គិតថាប៉ាខ្ញុំជាមនុស្សល្អមិនគិតថាគាត់មិនមែនមនុស្សធ្វើឲ្យម៉ាក់ពិការម៉ាក់ត្រូវគេរំលោភក៏គាត់មិនខ្វល់ធ្វើឲ្យខ្ញុំយល់ច្រឡំមិនទទួលស្គាល់ម៉ាក់ជាច្រើនឆ្នាំម៉ាក់ត្រូវលំបាកព្រោះតែយើងទាំងអស់នេះខ្ញុំជាអ្នកខុសជាកំហុសខ្ញុំម្នាក់ឯងឈប់សិនលោកចង់ប្រាប់ថា
Sophie ជាម៉ាក់លោកអីហេឆាប់សិន លែងខ្ញុំទៅ ស្អីគេហ្នឹងអូយពេញច ខ្ញុំ ន់អាច កំ ប្លែង ឆ្កែ ពេកហើយ ហេតុអីនៅមានអារម្មណ៍ថាស្អុយទៀត សុំទោសផង មិនអីទេមិនមែនលីមួកលោកអីណា មិនសំដៅលើរឿងនឹងទេខ្ញុំសំដៅលើរឿងម៉ាក់នាង លោកស្នងការកែនិយាយត្រីអ្នកធ្វើខុសមិនមែនលោកក៏រងគ្រោះ ច្រើនឆ្នាំមកនេះខ្ញុំរលេះឲ្យប៉ារហូតដើម្បីឲ្យខ្លួនឯងសប្បាយចិត្ត មិនអីទេហើយណាលោកក៏ដឹងហើយថាម៉ាក់មិនបានចង់ចោលលោកម្យ៉ាងទៀតលោកធ្វើលើកើក៏ល្អម្យ៉ាងដែរប៉ាខ្ញុំក៏ចាំអីមិនបានពេលនេះក៏មានក្តីសុខជាងមុនកុំធ្វើមកកញ្ញើអីជូតមកបន្តិចទៅជូតអាចឆ្កែមកអើយយ៉ាងម៉េចហ្នឹង អូអាអ៊ីមកវិញហើយហ៎ ប៉ាមកវិញហើយ អូត្រូវហើយ មកម្នាក់មកចាំខ្ញុំណែនាំមនុស្សសំខាន់ឲ្យស្គាល់ម្នាក់នេះជាម៉ាក់ខ្ញុំស៊ូហ្វី អូសួស្ដី ណែហើយគាត់គឺជាប៉ាដែលខ្ញុំគោរពស្រឡាញ់តឹងឆឹងឈៀន សួស្ដីបងធាន សួស្ដីអូអញ្ជើញអង្គុយ ចា ជជែកគ្នាសិនទៅខ្ញុំទៅលើកទឹកសុំមកឲ្យពិសា ចា ជុលកា ជុលមួយ ជុល អរគុណ តោះពិសាទៅ ញ៉ាំបាយទៅ ពិសាទៅ អូមិនបាច់ក្រែងចិត្តទេ មិនចូលចិត្តមកហូបទាំងនេះហើយ អត់ទេម៉ាក់ឃើញជើងជ្រូកនៅឃើញរឿងអតីតកាលចាំបានទេការកូននៅតូចម៉ាក់ឧស្សាហ៍នាំទៅញ៉ាំនៅហាងចាំងសុងណាមកវិញលើកនេះម៉ាក់គិតថាចង់ទៅជួបកូននៅហាងនឹងទៀតតែទៅដល់ហាងក៏បិទទៅហើយ ម៉ាក់កុំបារម្ភអីជើងជ្រូកថ្វីដៃខ្ញុំរសជាតិមិនអន់ជាងហាងចាំងសុងប្រហែលទេព្រោះមើលទៅធានាថាឆ្ងាញ់ ខ្ញុំអរគុណលោកណាស់ដែលចិញ្ចឹមជឿឈីវឲ្យផ្ដៅគេធ្វើជាក្មេងល្អបើអញ្ចឹងរកពេលទៅលេងសិង្ហបុរីចាំខ្ញុំធ្វើហ្គាយឲ្យអូខេទេ អីយ៉ាអរគុណហើយប្រុងទៅវិញហើយ ខ្ញុំមកនៅច្រើនខែហើយត្រូវទៅវិញហើយ ម៉ាក់ភាសាបាយទៅ អាឡូបងជាតិល្បីមែនតើហើយបានចូលកាមេរ៉ាទៀតឯងនិយាយស្អីអូមិនបានមើលទូរទស្សន៍ទេតែបើកមើលទៅបងខ្លាចជាមនុស្សល្បីហើយចាំមកផ្លែអញ្ចឹង មានคลิปពលរដ្ឋល្អឆ្លោះគ្នាជាមួយនឹងតកង់បាក់ឡានក្រុង គេចង់យកលុយរបស់លោក ហើយលោកអ៊ំពលរដ្ឋល្អពាក់ព័ន្ធអីនឹងការចែកបាយហ្វ្រីចូលទៅសួរតែម្ដងទៅល្អជាងមកហើយសួស្ដីហេតុអីបានជាលោកចែកបាយប្រអន់ អូគឺអញ្ចេះទេថ្ងៃមុនខ្ញុំជិះឡានក្រុងភ្លេចកាបូបលើឡានខាងក្នុងមានលុយឡើង2សែន អូហ នេះត្រូវតកង់ឡានស៊ីដាច់ទៅហើយតែព្រោះតែលោកតឹងមានគុណធម៌ទើបខ្ញុំបានលុយនឹងមកវិញលោកតឹងមិនត្រឹមតែជួយទុកលុយនឹងឲ្យខ្ញុំទេថែមទាំងមិនទាមទារសគុណពីខ្ញុំទៀតដូច្នេះដើម្បីអរគុណគាត់ទើបខ្ញុំចែកបាយដើម្បីធ្វើបុណ្យក្នុងនាមគាត់សង្ឃឹមថាគ្រប់គ្នានឹងបានធ្វើដូចលោកតឹងចែកទឹកចិត្តចំពោះគ្នា មែនណូ រឿងតូចតាចសោះធ្វើដូចធំដុំណាស់អញ្ចឹង ប៉ាធ្វើឲ្យខ្ញុំខកបំណងណាស់ ថ្ងៃខួបកំណើតឯងខ្ញុំចង់បបួលអាជីវមកជាមួយគ្នាតែខ្ញុំថាថ្ងៃក្រោយប្រហែលជាអស់ឱកាសទៀតហើយ លោកយាយហ្វាំងចា ចាក្មេងល្អថ្ងៃនេះទៅរៀនសប្បាយទេមិត្តភ័ក្តិរករឿងអត់ មិត្តភ័ក្តិនាំគ្នាមកសុំទោសចៃមាននំនឹងសុកឡាមកឲ្យចៃទៀត ពិត ផង មែនទេចាញ់ ឆ្ងាញ់ណាស់ញ៉ាំជាមួយគ្នាទេអរគុណណែលូណាសុំទោសណាពីមុនខ្ញុំនិយាយផ្ដេសផ្ដាស់នៅក្នុងក្រុមអាណាព្យាបាលតែពេលនេះខ្ញុំកែរឿងឲ្យអស់ហើយ មិនអីទេឲ្យតែឈិញមិនកាត់អីបានហើយមុននេះមានអាណាព្យាបាលយកខេកមកឲ្យខ្ញុំឲ្យសុំទោសខ្ញុំចាំយើងញ៉ាំជាមួយគ្នាណា ល្អណាស់
ឡើយយាយខ្ចប់កាដូមែនទេ អូមែនហើយយាយខ្ចាប់កាដូផ្ញើឲ្យប្អូនស្រីនៅទួគី បានចាញ់ចាជួយណា ចាគួរឲ្យស្រឡាញ់មែន យកពួរតែម្នាក់ឯងទេក្រុមហ៊ុនយើងមានស្រីស្អាតច្រើនណាស់ណាកុំព្រួយអីប្រវត្តិមហាចៅពួកយើងប្រើមនុស្សច្រើនអ្នកណាច្បាស់ជាប្រើមនុស្សរបស់លោកអញ្ចឹងចាំខ្ញុំប្រាប់អ្នកដឹកនាំរឿងឲ្យលោកចុះបាយបាយបងស្រី ចង់ថតប្រវត្តិមហាចៅឯង អ៊ីថានបងស្រីមករកឯងខ្ញុំទៅធ្វើការសិនហើយ ឯងធ្លាប់សួរបងថាបើមានអ្នកថតប្រវត្តិមហាចៅគិតយ៉ាងម៉េចតាមពិតឯងនឹងហេតុដែលចង់ថតតែមកបន្លំសួរបង អត់ទេខ្ញុំបានបដិសេធហើយព្រមទាំងសងថ្លៃសំណងឲ្យគេទៀតតែក្រុមហ៊ុនអាចចុះកងត្រាជាមួយខ្ញុំត្រូវបានគេទិញទើបខ្ញុំជំពាក់គេ យកលុយទៅសងគេវិញទៅ ខ្ញុំក៏គិតអញ្ចឹងដែរតែក្រោយមកខ្ញុំគិតយល់ថាបើខ្ញុំបន្លំខ្លួនហើយឲ្យគេសារភាពថាសម្រាប់បងថ្លៃនោះខ្ញុំនឹងជួបឃ្លីបមានយកតែប៉ូលីសបាន ហេតុអីឯងល្ងងយ៉ាងនេះគេជាមនុស្សឈួនដឹងទេបើត្រូវគេចាប់បានទោះជាកូនបង្កើតក៏គេមិនទុកឯងដែរ បងស្រីកុំបារម្ភឲ្យខ្ញុំនឹងប្រយ័ត្នខ្លួន ប៉ូលីសនៅធ្វើអីគេមិនបានឯងសួរនឹងគេបានយ៉ាងម៉េច មិនដឹងថាគេឈួតធ្វើបាបយើងពីណាទៀតទេអញ្ចឹងយើងគួរតែចាត់ការគេមុនតើតែប៉ូលីសចាប់ខ្លួនគេទៅពួកយើងបានសុកណាឲ្យពេលខ្ញុំតិចទៅខ្ញុំនឹងរកផុតតាំងឲ្យបាន ឯងគ្មានថ្ងៃចាប់កំហុសគេបាន ព្រួ ទេ យទៅ ប៉ូលីសឡើងច្រើននៅស៊ើបមិនបានផងឯងជាមនុស្សធម្មតាស៊ើបបានយ៉ាង ពេល ម៉េច នេះគេជឿថាខ្ញុំជួយការងារគេប្រាប់ខ្ញុំគ្រប់រឿង ឯងកុំឆោតពេកបានទេគេគ្មានថ្ងៃជឿអ្នកណាដែលងាយដើរទៅរកគ្រោះថ្នាក់ហើយនឹងមិនដឹងខ្លួនទេ បានហើយបងស្រីខ្ញុំជាមនុស្សស្គាល់កលតិស័កណាខ្ញុំនឹងរកផុតតាំងឲ្យបានកុំខាត់ខ្ញុំអីក្នុងសាច់រឿងគឺនាងទើបខកចិត្តតែនាងបំភ្លេចគេមិនបានទេចាប់ដើមថតគឺត្រូវអោបតុក្កតាហើយដើរទៅមុខជារឿយសង្ឃឹមថាមិត្តប្រុសនឹងវិលរកនាងវិញអូខេណា អូខេ អូខេ មកចាប់ផ្ដើមថត អេឈប់សិនកុំអាថនពួរឈាមច្មង ថាម៉េចឈាមជំមោះហើយ សង្ស័យប្រើពេលយូរពេកមើលចោះភ្នែកឡើងស្លើ ឈប់ថតហើយរំសាយទៅ ហេតុអីមិនថត បានជាមិនថត នាងខ្លាចទៅជាបែបនេះឲ្យថតចាំឲ្យកាត់ទៅខ្ញុំឲ្យឡើងពេទ្យឲ្យនាងចុះ ខ្ញុំមិនស្រួលខ្លួនតិចតួចតែបងហ្វឺខ្ញុំអាចថតបានណា បានពូមិនស្រួលខ្លួននៅតែអះអាងថាចង់ថតគេមានទំនួលខុសត្រូវបណ្ណាឯងមើលទៅ បងហ្វឺកែភ្នែកខ្ញុំមានមុនស្នេហ៍ណាស់មែនទេ ត្រូវហើយ មកថតបន្តទៀតមក មិនអីទេ ថត ណ ទៀត មក ឈាមច្រមុះតិចតួចតើជូតចេញទៅបានហើយទុកមុខឲ្យយើងផងទៅត្រូវគិតដល់គុណរឿងបន្តទៀតណែស្កប់អារម្មណ៍សិនទៅឯងកុំល្ងងពេករៀនឆ្លាតតិចទៅបងហ្វឿយប្រាប់ឯងច្បាស់ហើយថាគាត់ពេញចិត្តស្រីម្នាក់នឹងច្បាស់ណាស់បើឯងប្រឆាំងជាមួយគេច្បាស់ជាពិបាកហើយ ដឹងហើយ មនុស្សយើងណាមានវិធីពីរមួយត្រូវមើលទឹកមុខថាម្ខាងទៀតគិតថាយ៉ាងម៉េចណារួចហើយធ្វើតាមធ្វើឲ្យគេសប្បាយចិត្តហើយគេនឹងទុកឯងជាគ្រួសារហើយឯងនឹងបានកេងយកលុយគេទាំងអស់ ត្រើយ ហើយទី2គឺត្រូវសាហាវអ្នកណាហ៊ានធ្វើបាបយើងសម្លាប់វាចោល ការនៅក្មេងសាហាវពេលនេះឈប់ហើយដែរទើបចុងក្រោយសម្រាប់ពេលណា យើងសម្លាប់មនុស្សស្ថិតលើអារម្មណ៍មិនពាក់ព័ន្ធនឹងពេលវេលាទេចង់សម្លាប់ក៏សម្លាប់ភ្លាម កូនប្រុសយើងនឹងផ្ទេរគ្រប់យ៉ាងរបស់យើងឲ្យទៅឯងច្បាស់ណាស់យើងនឹងនាំឯងទៅសម្លាប់អ្នកដែលខ្លាំងដែរ ណែប៉ាចូលបន្ទប់ទឹកល្អជាង
นึกនឹងពីការថាខ្ញុំសន្ទនាជាមួយនឹងជាស៊ីធានដើម្បីស៊ើបពី លើកដំបូងដែលលោកទៅជួបបងហ្វាខ្ញុំក៏ដឹងថាលោកលួចលេបថ្នាំបន្សាបស្រាតាំងពីនឹងមកខ្ញុំក៏លួចមើលលោករហូតខ្ញុំដឹងថារលេងពេលដែលលោកទៅជួបយាយសេធានលោកតែងតែលេបថ្នាំបន្សាបស្រាទុកជាមុនហើយធ្វើពុតជាសវឹងបន្លំសួររឿងគេធ្វើខុសហើយលួចអាត់សម្លេងទុំហើយតែលោកលួចអាត់សម្លេងទុំវាមិនអីទេតែដាក់កាមេរ៉ាវាមានគ្រោះថ្នាក់ខ្លាំងណាស់ ខ្ញុំដឹងហើយឲ្យខ្ញុំធ្វើយ៉ាងម៉េចទៅបងស្រីដឹងហើយក៏ចង់ហាមឃាត់ខ្ញុំត្រូវតែបញ្ញាប់ចាត់ការ តែរឿងខ្លះមិនគួរធ្វើផ្ដេសផ្ដាស់ទេសំណាងល្អពេលដែលលោកឡើងទៅបន្ទប់ខ្ញុំបានលួចតាមលោកទៅសំទោសខ្ញុំដឹងថានឹងចង់គ្រប់គ្រងក្រុមហ៊ុននេះឲ្យបានល្អតែខ្ញុំត្រូវតែឆ្លៀតឱកាសនេះដើម្បីរកផតតាំងថាគេសម្រាប់បងថ្លៃខ្ញុំពេលដែលចាប់គេបានយើងនឹងបន្តក្តីសម័យទៀត លោកនិយាយអីបែបនេះមិនទុកខ្ញុំជាអ្នករួមហ៊ុនទេអីខ្ញុំបានន័យថាលោកគួរតែប្រាប់ខ្ញុំតាំងពីដំបូងយើងនឹងបានជួយកែបញ្ហាគ្នា តែនឹងនិយាយថាវាគ្រោះថ្នាក់ណាស់ខ្ញុំធ្វើឲ្យនឹងពិបាកមិនបានហើយនេះក៏ជាឱកាសដែលអាចរកការពិតបានដែរខ្ញុំមិនបោះបង់ទេលទ្ធផលទៅជាយ៉ាងណាក៏មិនដឹងបើនឹងចង់ដកខ្លួន បើខ្ញុំចង់ដកខ្លួននោះមុននេះខ្ញុំមិនចូលទៅជួយលោកនោះទេពេលដែលខ្ញុំកើតរឿងលោកចូលទៅជួយខ្ញុំពេលដែលលោកកើតរឿងខ្ញុំក៏ចង់ជួយលោក ដល់ជើងចុងក្រោយហើយលឿនប្រយ័ត្នទៅមិនទាន់ចាប់ឡើងប្រយ័ត្នទៅមិនទាន់លឿន អូយពូស្អាតដល់ហើយនេះ នួយប្រុសនេះយ៉ាប់មែនតើនាងនេះកែតាំងពីក្បាលដល់ចុងជើងស្អាតត្រង់ណាទៅម្ដាមមើលចុះ ហេកុំខ្វល់អីពួកប្រុសភ្នែកអន់អញ្ចឹងហើយហើយប្រហែលយើងកំពុងនិយាយពីតួស្រីម្ដាមមើលតុក្កតាធ្វើអី រកឃើញហើយ រកឃើញអី ទាំងអស់គ្នាមើលកន្លះក្នុងចម្រៀងនេះជារបស់ចាស់ដែលផាន់ហាងមី30ឆ្នាំមុនរមិនតាន់ឃើញនោះទេ មិនដឹងអាចទៅ គ្រាន់តែដូចទីដឹងអីសម័យនេះរបស់ខ្លែងខ្លាយមានច្រើនណាស់ របាយការណ៍កត់ត្រាទុកកន្លះនេះជាការ design របស់អតិថិជនម្នាក់ជួលហាងមាសធ្វើឲ្យបានន័យថាមានតែមួយគត់នៅលើលោកច្បាស់ណាស់កូនប្រុសយាយសិធានជាអ្នកថតត្រូវតែជារបស់ចៅ បើជារបស់ចៅពួកគេហ៊ានយកមកថត MV យ៉ាងបើកចំហអញ្ចឹង ត្រូវហើយគេមិនគួរល្ងងបែបនេះទេមិនខ្វល់ទេខ្ញុំទៅសួរមើលក្រែងលោកបានតម្រុយខ្លះហើយអីតែនាងគឺម្ដាមស៊ើបក្តីដែលប៉ាខ្ញុំរបួសតែខ្ញុំធ្លាប់ជួបម្ដាមពេលទៅមើលប៉ានៅមន្ទីរពេទ្យនាងគឺកូនស្រីតាំងឆាំងឈិនតាំងស៊ីអ៊ីមែនទេហើយមានអ្វីមែនទេអត់ទេខ្ញុំចង់សួរថាចាស់អីហ្វឹងនៅគេចេញតែនិយាយការងារមិនងាយមកវិញទេគ្មានអ្នកណានៅមានមនុស្សស្រីនៅតែម្នាក់ស្រួលបោកសួនណាស់លើកនេះស៊ីផុយសំសួរបន្តិចតែបានទេបានតែចូលមកអូខេខ្ញុំចង់សួរថាតុក្កតាមួយនេះនឹងកន្លះជាឧបករណ៍ចូលឆាកមែនទេមែនហើយមានអ្វីមែនទេអត់ទេចៃដន្យអីយើងចាប់ចិនសង្ស័យបានសង្ស័យថាកន្លះនេះគឺជារបស់ចៅចង់ដឹងថាបានកន្លះនេះមកយ៉ាងម៉េចកន្លះនឹងតុក្កតាមួយនេះជារបស់លេងខ្ញុំកាលពីក្មេងខ្ញុំរកឃើញនៅក្នុងផ្ទះខ្ញុំទើបយកមកថត MV មិនមែនរបស់ចៅនោះទេស្អាតដល់ហើយខ្ញុំឲ្យឯងណាសូមមើលកន្លះបន្តិចបានទេបានតែ
តែកន្លះនឹងតុក្កតាមួយនេះជារបស់ចាស់រាប់សិបឆ្នាំហើយប្រហែលមិនពាក់ព័ន្ធជាមួយជនសង្ស័យដែលម្ដាមទើបចាប់បាននឹងទេទើបចាប់ជនសង្ស័យបានមែនតែរឿងក្តីនេះរាប់សិបឆ្នាំហើយពេលនេះរករបស់មិនទាន់ឃើញទេមិនក៏អញ្ចឹងរកមិនឃើញហីមែនហើយមិនឃើញនៅក្នុងកេះអស់នឹកឃើញហើយលើជាងថតប្រាប់ថាយកទៅថតអ្វីម្យ៉ាងខ្ញុំទេទៅសួរគេសិនសុំទៅផងគេមិនទទួលសង្ស័យតែរវល់ចេះចាំម្ដាមឲ្យលេចមកពេលដែលតាក់តងគេបានចាំខ្ញុំទេប្រែរំខាននាងហើយថ្ងៃបង្កហេតុជួងចំណានយកមាសទៅមួយកាបូបធំតែពេលជួបសពគេមិនឃើញកាបូបនឹងទេហេតុអី30ឆ្នាំក្រោយកន្លះនឹងទៅនៅផ្ទះតឹងស៊ីអ៊ីប្រាប់ថានាងរើសកន្លះនឹងបាននៅក្នុងផ្ទះកាលពីនៅក្មេងនាងក្មេងណាស់មិនគួរពាក់ព័ន្ធទេឬមួយជួងជឿឈៀវពេលនោះជួងជឿឈៀវនៅកន្លែងកាត់ហេតុត្រូវចាប់មកប៉ោះប៉ូលីសភ្លាមរួចក៏ត្រូវបញ្ជូនទៅមណ្ឌលភ្លាមគ្មានឱកាសយករបស់ចោលអ្នកដែលគួរឲ្យសង្ស័យគឺតឹងឆឹងឈៀនតែគេពាក់ព័ន្ធអីនឹងជួងចំណានរឿងនេះខ្ញុំមិនដឹងទេហើយកន្លះនោះយកមកប្រៀបធៀបមើលទៅបើដូចគ្នាចាំយើងទៅចាប់តឹងឆឹងឈៀវមកសាកសួរពេលនេះជាងថតម្នាក់យកកន្លះអាយទៅឲ្យតាក់ទងមិនទាន់បានតែតឹងស៊ីអ៊ីប្រាប់ថាបើជួបជាងថតនឹងឆាប់ទេប្រាប់ខ្ញុំតាមពេលរឿងក្តីហាងដូរលុយខ្ញុំក៏សង្ស័យថាយិសិធាននិងតឹងឆឹងឈៀនរួមដៃគ្នាម៉េចនេះខ្ញុំឆែកតិន្នន័យដឹងថាតឹងឆឹងឈៀនធ្វើការនៅក្នុងហាងដូរលុយចិត្តហាងមានដែលត្រូវប្លន់វិច័យដាន់ពេកហើយឧបមាថាគេយករបស់ចោលទៅពិតមែនតើគេយកទៅយ៉ាងម៉េចទៅខ្ញុំក៏មិនដឹងដែរតែឲ្យវ៉ែនតាមើលម្ដុំកន្លែងធ្វើការក្រែងលោកបានរូបកាមេរ៉ាពីអតីតតែ30ឆ្នាំហើយរកឃើញដែរមែនទេវាតតែសាក់មើលម្ដុំនឹងធ្លាប់ការរឿងធ្ងន់ធ្ងរប្រហែលមានអត្តទុកខ្លះម្ដាមពួកយើងសំណាងណាស់បានការហើយ30ឆ្នាំមុនមានរឿងក្តីរកចិត្តតគ្នាហើយមានរឿងក្តីមួយកើតឡើងនៅម្ដុំហាងដូរលុយទើបមានឃ្លីបនៅម្ដុំនឹងរសារទុកមិនតែប៉ុណ្ណោះរួមទាំងរឿងក្តីប្លន់ហាងមាសនៅត្រង់នេះឯងមើលក្មេងម្នាក់នេះឲ្យល្អគេដាក់កាបូបនឹងចុះ Stop Zoom ជាកាបូបតែមួយ Playតាំងឈានមកគេយកកាបូបនឹងទៅហើយយករបស់ចោលច្បាស់ណាស់កាបូបគ្រប់ធัวប្រើពេញហុងកុងកាមេរ៉ាមិនបានថតជាប់ជួងចំណានថតជាប់ត្រឹមក្មេងនឹងទុកកាបូបប៉ុណ្ណោះគឺពេលនឹងជួងចំណានត្រូវក្របដែរមិនស្រួលតែប្រាក្មេងយកកាបូបទៅទុកឲ្យជួយគ្នាតាមរកក្មេងម្នាក់នេះទៅរួយយ៉ាងម៉េចប្រកាសតាម TV ហ៎បើណើកុំធ្វើរឿងអត់ប្រយោជន៍អីចេញទៅធ្វើត្រាប់អតិកាស៊ីញដូចទេដូចណាស់រៀនយូរហើយខ្ញុំនឹងតែភ្លាមមានរឿងអីទៅតាំងស៊ីអ៊ីប្រាប់ថាឃើញតុក្កតាតែកន្លះបាត់ហើយចប់បាត់ហើយខ្ញុំទៅមើលសិនហើយហេតុអីក៏បាត់ទេពេលដែលពួកយើងយកតុក្កតាចេញមកកន្លះក៏បាត់ទៅហើយតែជាងថតប្រាប់ថាពេលដែលយកតុក្កតាមកទុកកន្លះនៅជាប់តុក្កតាខ្ញុំជឿថាគេមិនកុហកទេតែអ្នកណាលួយគ្រឿងពេជ្រខ្លាំងនោះវាមិនមែនខ្លាំងទេទោះជាមិនថ្លៃប្រមាណក្នុងនេះមានកាមេរ៉ាឬអត់គ្មានទាំងក្រុមហ៊ុនទាំងអាគារតែអ្នកណាលួចរបស់បែបនេះទៅអាចមានអ្នកឃើញហើយគិតថាតម្លៃថ្លៃខ្ញុំគិតថាចំពោះអ្នកខ្លះកន្លះនេះសំខាន់ជាងលុយទៅទៀតមកត្រៀមខ្លួនហូបបាយអូប៉ាត្រូវហើយយប់មិញប៉ាមកផ្ទះម៉ោងប្រហែលខ្ញុំចាំដល់យប់ជ្រៅមិនឃើញមកភ្ញាក់ឡើងក៏មិនឃើញទៀតប៉ាមានអីហ៎គ្មានទេអីយ៉ាមិត្តភ័ក្តិបបួលលេងបៀលេងទៅលេងមកមិនព្រមឈប់ប៉ាមិនចង់ធ្វើឲ្យគេអន់ចិត្តទើបកំដរគេមកហូបបាយទៅនរណាមកនាងមកធ្វើអីខ្ញុំមករកប៉ាលោកតាំងឆាំងឈៀនខ្ញុំសុំសួរបន្តិចចាំតុក្កតាមួយនេះបានទេតុក្កតាដែលអ៊ីលេងកាលពីក្មេងតើមានអីមែនទេកន្លះដែលខ្ទាស់លើតុក្កតាតាំងស៊ីអ៊ីប្រាប់ថារើបាននៅក្នុងផ្ទះកាលពីក្មេងហើយកន្លះនេះដូចរបស់ចៅដែលប្លន់ពីហាងមាសកាលពី30ឆ្នាំមុនយើងសង្ស័យថាលោកយករបស់ចៅឲ្យលាក់ទុកនៅក្នុងផ្ទះតែមែនទេខ្ញុំអត់ទេហើយយើងបានរកកាមេរ៉ានៅក្នុងច្រកចិត្តហាងមាសដែលត្រូវប្លន់ឃើញលោកយកកាបូបពណ៌ទឹកប៊ិចទៅកាបូបមួយនេះដោយកាបូបដែលជួងចំណានប្រើប្លន់ហាងមាសលោកបកស្រាយយ៉ាងម៉េច
ប៉ាមិនខ្លាចជាបែបនេះ អូវាយូរណាស់ទៅហើយប៉ាមិនចាំបានទេប៉ាចូលចិត្តយកសម្រាមទៅចោលនៅត្រង់ហ្នឹងប្រហែលជាឃើញកាបូបថ្មីបោះចោលគួរស្ដាយគិតថានៅប្រើការបានទើបរើសយកមកផ្ទះទៅ កាបូបនេះប៉ាំណាស់ខាងក្នុងមានអ្វីខ្លះលុយឬជាគ្រឿងពេជ្រ មិនមែនទេជាខោអាវចាស់ចាស់ បើជាខោអាវចាស់ចាស់ហេតុអីពេលយកមកលោកចាំបាច់មើលឆ្វេងស្ដាំ ខ្ញុំខ្លាចមានអ្នកឃើញខ្ញុំយកទៅគិតថាខ្ញុំលោភលន់ ហើយលោកយកកាបូបទៅទុកនៅណាទេ យកទៅក្រុមហ៊ុនក ូនស្រីលោកប្រាប់ថារើសកន្លះនេះបានតាំងពីនៅក្មេង ឡើង30ឆ្នាំហើយប៉ាខ្ញុំចាំមិនអត់ទេប្អូនស្រីប្រហែលជាចាំខុសខ្ញុំកំពុងតែញ៉ាំបាយបើនាងសួរទៀនមិនបានញ៉ាំទេ អូខេខ្ញុំឆាប់រំខានហើយ ពិសាបាយទៅប៉ា មិញនេះមើលទឹកមកជួនជាឈាវប្រហែលជាដឹងថាប៉ាគេមានពិរុទ្ធពេលនេះគេតាំងឈឹងឈីនចង់ដឹងថាគេការពារឪពុកគេទេ អាឈីវឯងមកនេះបានយ៉ាងម៉េច ខ្ញុំសង្ស័យតាំងពីមុននេះម្លេះពេលម្ដាមប្រាប់ថាសង្ស័យប៉ាយករបស់ចោលប៉ាក៏ភ្ញាក់ផ្អើលការពិតរឿងវាយ៉ាងម៉េចប៉ាឆាប់ប្រាប់ខ្ញុំមកហេតុអីក៏កន្លះនៅជាមួយប៉ា រឿងនេះត្រូវចាប់ផ្ដើមរៀបរាប់ពីទូរស័ព្ទរោកាលពី30ឆ្នាំមុនអាឡូពេលនោះយើងនៅផ្ទះនៅសុកប៉ាឯងក៏ទេមករកអាណានមានរឿងអីហ៎ បើសិនជាខ្ញុំកាត់អីសូមបងឯងជួយមកជួយឲ្យខ្ញុំផង ណែហើយឯងកើតរឿងអីមិនក៏និយាយបែបនេះយើងមានអារម្មណ៍ថាឆ្ងល់តែមិនដឹងថាគេចង់ធ្វើអីលុះព្រឹកស្អែកឡើងយើងកំពុងធ្វើការប៉ាឯងក៏ទេមករកយើងទៀតអាឡូ អាឈឿនៅខាងក្រៅច្រកខ្ញុំបានទុកកាបូបពណ៌ទឹកមិនឲ្យឯងសន្យាណាជួយមើលថាខ្ញុំផងថាបានទេ ណែអាឡូនិយាយចប់គេក៏ដាក់ចុះកាលនោះយើងមិនដឹងថាត្រូវធ្វើយ៉ាងម៉េចទើបត្រូវធ្វើតាមប៉ាឯងយកលេសទៅចោលសម្រាមមើលថាមានរឿងអ្វីកើតឡើងហើយក៏ឃើញកាបូបគ្រប់ធัวពណ៌ទឹកប៊ិចយើងចង់បើកមើលថាខាងក្នុងមានអ្វីតែឃើញមនុស្សដើរមកទើបយកទៅជាមួយដោយមិនបានបើកមើលយើងយកកាបូបមកដល់ផ្ទះបើកឃើញលុយសុទ្ធយ៉ាងច្រើនមានមាសមានពេជ្រទៀតយើងភ្ញាក់ផ្អើលខ្លាំងណាស់ កាលពេលរសៀលម៉ោង 1 មានហាត់ការប្លន់ហាងមាសនៅជួរទុន ក្រោយមកយើងឃើញព័ត៌មានថាចៅមកក្រុមប្រើកំភ្លើងប្លន់ហាងមាស មានចល ហើយប៉ាឯង ក៏ ក៏ជាម្នាក់នៅក្នុងចំណោមនោះដែរ បាក់ឡានកិច្ចខ្លួនក្រោយមកប៉ូលីសក៏រកឃើញថាគេបានបាត់បង់ជីវិតហើយ យើងខ្លាចមែនទែនព្រោះវាជារបស់ចៅយើងមិនដឹងថាគួរធ្វើយ៉ាងម៉េច លោកប៉ាមកវិញហើយយេកូននឹកប៉ាខ្លាំងណាស់ ប៉ានឹកកូនដែរកូនឆ្លាតកាលនោះយើងគិតថាចង់យករបស់ទៅឲ្យប៉ូលីសតែខ្លាចគេគិតថាយើងជាក្រុមតែមួយហើយចាប់យើងមិនចង់ជាប់គុកទើបមិនហ៊ានយកទៅឲ្យប៉ូលីសយើងខ្លាចគ្រឿងអលង្ការមានសញ្ញាសម្គាល់ទើបយើងយកទៅចោលក្នុងសមុទ្រយកទៅលុយសុទ្ធចេញមក នឹងជារបស់ចៅណាប៉ាយកមកធ្វើអី កាលនោះម៉ាក់ឯងកើតមហារាជត្រូវប្រើថ្នាំថ្មីជាថ្នាំដែលថ្លៃយើងគ្មានលុយទិញទេអាអ៊ីក៏នៅក្មេងទៀតគ្មានម្ដាយមិនបានយើងបារម្ភពេកទើបគិតខុសយកលុយនឹងទៅព្យាបាលម៉ាក់ឯងទៅ ព្រោះតែរបស់ចៅនឹងមែនទីទើបប៉ាយកខ្ញុំមកចិញ្ចឹម ពេលអាណានស្លាប់ហើយយើងដឹងថាឯងត្រូវប៉ូលីសចាប់រួចបញ្ជូនទៅមណ្ឌលដឹងថាម៉ាក់ឯងបាត់ទៅយើងធ្លាប់ទៅមើលយើងអាណិតឯងខ្លាំងណាស់
ទើបយើងយកឯងមកចិញ្ចឹមតែពេលនោះនាយកប្រាប់ថាត្រូវម៉ាក់ឯងសញ្ញេផ្ទេសិទ្ធហើយក្រោយមកម៉ាក់ឯងក៏សញ្ញេផ្ទេសិទ្ធពិតមែនទើបយើងនាំឯងត្រឡប់មកផ្ទះយើងដឹងច្បាស់ថាមិនគួរប្រើលុយនោះម្យ៉ាងគត់ដែលយើងអាចធ្វើបានគឺប្រើលុយនៅសល់ជួយអាណានចិញ្ចឹមឯងបញ្ជូនទៅរៀននៅក្រៅប្រទេសហើយសង្ឃឹមថាអនាគតឯងនឹងបានសុខសប្បាយ តែប៉ាកុហកខ្ញុំធ្វើអីថ្ងៃមុនខ្ញុំសួរប៉ាមិនក៏ប៉ាមិនប្រាប់ការពិតអញ្ចឹងបានយកស៊ីធីនចេញពីគុកមករកប៉ាមុនគេមករកប៉ាគឺមកទាលុយនោះមែនទេ យើងមិនហ៊ាននិយាយការពិតប្រាប់ឯងទេលើកជើងជៀនឯណាលុយលុយស្អីទៅយើងធ្លាប់ឃើញឯងស៊ីបាយជាមួយអាណានគ្មានមិត្តផ្សេងទេឯណាលុយខ្ញុំអ្នកយកទៅតែលុយនឹងខ្ញុំចាយអត់ទៅហើយចាយអស់ហើយអាចចម្លែកពិតមែនយើងគ្មានលុយពិតមែនតែខ្លាចគេចោទយើងថាយករបស់ចោលយើងប្តឹងប៉ូលីសក៏មិនបានយើងខ្លាចគេធ្វើបាបឯងជាមួយនឹងអាអ៊ីទើបយើងត្រូវគេបង្ខំឲ្យសម្ដែងល្ខោនធ្វើពុតជាត្រូវចោលប្លន់មិនដឹងថាសំណាងល្អឬអត់ថ្ងៃនោះថៅកែមិនឲ្យយើងទៅផ្ញើលុយដូច្នេះទើបយើងប្លន់លុយទៅមិនបានតែយើងខ្លាចគ្រប់គ្នាដឹងថាយើងរួមដៃជាមួយគេធ្វើពុតជាត្រូវចោលប្លន់ហើយមិនចង់ឲ្យឯងដឹងធាតុពិតរបស់យើងកាលនោះក្រោយពីដឹងខ្លួននៅមន្ទីរពេទ្យយើងក៏មិនបាននិយាយការពិតប្រាប់ឯងដែរទាំងអស់នេះព្រោះតែយើងលោភលន់អញ្ចឹងតើទើបប៉ាប្រាប់ខ្ញុំគុំគិតថាប៉ាល្អដែលយើងមិននិយាយការពិតប្រាប់ឯងនោះក្រោយមកឯងដូរមន្ទីរពេទ្យដូរផ្ទះថ្មីយើងគិតថារឿងនឹងត្រូវចប់ត្រឹមនេះចុះអាឈៀវប៉ាតែគេធ្វើបាបឯងទៀតមានរឿងអីកើតឡើងអូគ្មានអីទេខ្ញុំដើរបុកទ្វាររបួសតិចតួចកុំបារម្ភអីយកសៀវធានមករករឿងឯងដរាបណាគេនៅទីនោះយើងនៅតែបារម្ភថាផ្ទះយើងនឹងកើតរឿងអំឡុងពេលដែលយើងមិនដឹងថាត្រូវធ្វើយ៉ាងម៉េចមានមនុស្សឈ្មោះអាឈីមករកយើងគេប្រាប់ថាយកសៀវធានឲ្យគេមកយកលុយពីយើងដំបងយើងមិនជឿទេតែគេប្រាប់រឿងដែលនិយាយជាមួយនឹងយកសៀវធាននៅវិថីប៉ៃជីនចៃដន្យពេលនោះយើងបានលុយចូលនិវត្តន៍មកមួយចំនួនទើបចង់ប្រើលុយនោះដេញមេរោគចេញហើយប្រាប់ថាយើងចង់ជួបយកសៀវធានបន្តិចក្រោយមកយើងក៏ទៅរកយកសៀវធានស្បត់សិនទៅបើបានលុយហើយនឹងចាក់ចេញពីហុងកុងភ្លាមទើបខ្ញុំព្រមឲ្យលុយឯងលុយប៉ុណ្ណឹងចាយនៅវៀតណាមបានយូរទោះចង់ជួបក៏បានជួបយើងដែរពេលដែលយើងបានឲ្យលុយគេហើយយើងក៏បានធូរក្នុងចិត្តខ្លាំងដែរចឹងតើទៅថ្ងៃនោះខ្ញុំមានអារម្មណ៍ថាប៉ាផ្លែងចិត្តផ្លែឈើផងញញឹមផងមានអារម្មណ៍ល្អណាស់ឯងរើផ្ទះបានល្អណាស់តាំងពីរើមកនៅទីនេះប៉ាសប្បាយចិត្តមែនទែនដំបងថាទិញផ្ទះតែក៏មិនទិញតាមពិតគឺយកលុយទៅយកស៊ីធានពេលនេះដកលុយចេញមកមិនទាន់បានទេយើងគិតថាឲ្យលុយវាហើយយើងអាចដេញមេរោគនេះចេញបានផ្ទុយស្រឡះវាដូចជាព្រលឹងខ្មោចមិនបានប្រមាណវាក៏មកវិញទៀតដែលគេមកវិញប៉ាជួគេឲ្យមិនទីមិនចឹងដែលខ្ញុំប្រាប់ឲ្យប៉ានិយាយគេក៏និយាយដូចប៉ាត្រូវហើយថ្ងៃនោះគេស្រាប់តែបង្ហាញខ្លួនឲ្យយើងរួមដៃជាមួយគេរឿងជួបគ្នានៅប៉ៃជីនឯងមកនេះបានយ៉ាងម៉េចឯងត្រូវការអីទៀតកុំតន់អាខ្លាចអីប៉ូលីសសួរឯងរឿងយើងជួបគ្នានៅវិថីប៉ៃជីនហើយឯងគ្រាន់តែប្រាប់យើងតាមត្រង់មកថាឯងបាននិយាយអីជាមួយប៉ូលីសខ្លះចុះកន្លះនេះចែកដល់ម្សល់មិញយកសម្បត្តិទៅឲ្យអាអ៊ីក៏បានលឺមកដាំសួររកកន្លះយើងសង្ស័យថាកន្លះនោះគឺជារបស់ចៅតើបានកន្លះនោះមកពីណាអូកន្លះនឹងតុក្កតាជារបស់លេងខ្ញុំកាលពីក្មេងខ្ញុំរកឃើញនៅក្នុងផ្ទះខ្ញុំទើបខ្ញុំយកមកថត MV មិនមែនជារបស់ចៅទេពេលបានលឺយើងភ្ញាក់ផ្អើលខ្លាំងណាស់ហេតុអីក៏មានកន្លះក្រោយមកទើបយើងនឹកឃើញយើងក៏ធ្លាប់ឃើញប្រហែលជាពេលយកតុក្កតាទៅទុកទើបមិនដឹងថាអ៊ីរើសទៅពេលមកដាំចេញទៅយើងក៏លឺអ៊ីនិយាយជាមួយនឹងជាងថតបាត់ដែរត្រូវហើយខ្ញុំចង់ទៅសួរថាតុក្កតាដៃពូប្រើថត MV នៅជាមួយលោកឬអត់អូល្អណាស់ហេកុំភ្លេចណាថ្ងៃនេះយកមកឲ្យខ្ញុំវិញផងតែបើខ្ញុំមិននៅក្រុមហ៊ុនទេសូមពឹងលោកដាក់ក្នុងប្រអប់មកផ្ទះខ្ញុំផងណាអូខេអរគុណហើយបាយយើងខ្លាចមកដាំយកកន្លះទៅ
រឿងរ៉ាវនឹងត្រូវលាតត្រដាងទើបយើងចាំនៅត្រង់នេះពេលយើងបានកន្លះហើយយើងគិតថាចង់យកទៅចោលតែខ្លាចក្នុងជណ្ដើរយន្តមានកាមេរ៉ាទើបយើងចុះតាមកម្មជណ្ដើរតែពេលចុះទៅក៏ជួបនឹងពួកប៉ូលីសដែលកំពុងតែស៊ើបរឿងបាត់របស់យើងខ្លាចប៉ូលីសចាប់បានទើបយើងឡើងទៅខាងលើយកកន្លះទៅលាក់ទុកសិនចាំឲ្យវាស្ងប់ស្ងាត់សិនរួចហើយចាំយើងយកទៅមិញនេះម្ដាំទៅសួរយើងដល់ផ្ទះថែមទាំងរកបានរូបកាមេរ៉ាពីអតីតយើងភ្ញាក់ផ្អើលពេកទើបមកទីនេះយកកន្លះទៅចោលតែក៏ត្រូវឯងចាប់បានឯងអស់សង្ឃឹមលើយើងណាស់មែនទេរ៉េ លូណាមកទីនេះធ្វើអី គ្មានអីទេខ្ញុំទៅរកអាហ្វឹងនៅក្រុមហ៊ុនតែមិននៅទៅមើលថានៅទីនេះឬអត់ ហើយមានអីមិនទី ពេលនេះអាហ្វឹងនៅជាមួយមនុស្សគំរូខ្ញុំឆ្លោះជាមួយគេតែរកគេមិនទទួលមិនដឹងថាត្រូវលួងលោមយ៉ាងម៉េច ថ្ងៃមុននៅទីលានបាល់បោះខ្ញុំក៏ជួបគេធ្លាប់ប្រាប់គេហើយ បងដឹងរឿងនេះដែរ តែខ្ញុំឃើញគេច្បាស់លាស់ពេកអញ្ចឹងទើបមិនបានប្រាប់នាង ចរិតប្អូនប្រុសខ្ញុំរឹងរូសគេចង់ស៊ើបឲ្យដឹងថាមនុស្សគំរូជាអ្នកសម្លាប់ម៉ែ តាមពិតគេចង់បន្លំសួរយាកស៊ីវធានពេលខ្ញុំសួរខ្ញុំមានអារម្មណ៍ថាគេមានរឿងលាក់បាំងនឹងខ្ញុំ តែខ្ញុំមិនចង់ឲ្យគេស៊ើប ហេតុអីទៅ មនុស្សក៏ស្លាប់ហើយខ្ញុំដឹងត្រឹមថាបើប្អូនខ្ញុំនៅជាមួយគេគ្មានលទ្ធផលល្អទេខ្ញុំបារម្ភប្អូនខ្ញុំ ពេលនេះគេធំហើយនាងហាមគេមិនបានទេ ចុះបងថ្មនេះឲ្យមកធ្វើអីទីនេះ បើខ្ញុំនិយាយប្រាប់នាងជួយលាក់ជារឿងសម្ងាត់បានទេ តាមពិតនោះរឿងអតីតពាក់ព័ន្ធនឹងអ៊ំប្រុសហើយបងគិតធ្វើយ៉ាងម៉េច ខ្ញុំមិនដឹងទេថាគួរធ្វើយ៉ាងម៉េច ឲ្យពេលគាត់បន្តែងនិយាយតែពេលនោះអ៊ំប្រុសចង់ព្យាបាលអ៊ំស្រី តែរឿងខ្លះមិនគួរធ្វើខុសបើធ្វើខុសហើយមិនអាចកែប្រែបានគិតថាគ្មានអាណត្តិដឹងចុងក្រោយក៏ត្រូវគេចាប់បាន ថ្ងៃនេះលំហាត់ច្រើនទេកូន វ៉ារបស់អីមើលទៅស្អាតបាស់ហើយ ថ្ងៃមុនចៅជួយយាយខ្ចប់កាដូឲ្យយាយតូចមែនទី ចា នេះជាកាដូដែលយាយតូចផ្ញើមកពីទូគី វ៉ាចាំចាយយកទៅភ្ជួរឲ្យ ល្អ ត្រូវហើយអ្នកមីងយ៉ាងម៉េចហើយម៉ាក់ មិញនេះទើបខននិយាយគ្នារួចគេរឹងមាំណាស់ប្រាប់ថាចិត្តដើរលេងទៀតហើយត្រូវហើយគេនិយាយរឿងនាងទៅហានីមូនជាមួយនឹងហាវឡាន់ប្រាប់ថាទៅរកគេនៅទូគីតែមិនបានទៅព្រោះហាវឡាន់ចូលមន្ទីរពេទ្យតែមិនលឺនាងនិយាយប្រាប់ទេថាហាវឡាន់កើតអី ត្រូវហើយកាលនោះម៉ែញ៉ាំអាហារខុសឈឺពោះខ្ញុំគិតថារឿងតូចតាចទើបមិនប្រាប់ម៉ាក់ ហេយ៉ាគេអញ្ចឹងតាំងពីតូចពោះវាមិនសូវល្អ បងសំឡាញ់បងសំឡាញ់បងសំឡាញ់ជួយផងជួយផង វ
ថាឃើញប្តីនាងខំប្រឹងកកាយនៅក្នុងទឹកក៏បញ្ញាប់ហៅទឹកទៅជួយគេហើយនាងបានឃើញអ្វីទៀត ខ្ញុំឃើញតែប្តីខ្ញុំលងទឹក តែសាក់សៃឃើញហេតុការណ៍ប្រាប់ថាមុននឹងប្តីនាងស្លាប់ឃើញ speedboat ដូចឆ្លោះគ្នាជាមួយប៉ានាងរួចហើយទៅធ្លាក់ក្នុងសមុទ្រពេលគេគ្នាបែបនេះនាងគួរតែឃើញ អត់ទេខ្ញុំមិនឃើញគេពិតមែនពេលខ្ញុំឃើញប្តីខ្ញុំលងទឹកក៏បញ្ញាប់ហៅទៅជួយគាត់មិនបានចាប់អារម្មណ៍រឿងផ្សេងទេ យកសួរធៀបឆក់យើងតែយើងមិនកើតអីទេតែនាងព្រោះតែនាងទើបយើងទៅស្លាប់ខ្ញុំគិតថាគ្មានអ្នកណាដឹងរឿងដែលនាងបានធ្វើតែណាមួយ